មានមានដឹងអាចចាលេងឆេងអូមានតានេះនេះនេះមានណានេះមួយអូពីរនេះបងប្អូននេះដួងអានឹងឆ្ងាញ់ណាវើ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 កអូ3អានបីបងប្អូនអាន3ហ៎អូអ៊ូខ្លែបយោអូនេះដូចចោលអូនេះមួយទៀតមានអត់ទេមើលតែមានអីចេញអស់ហើយវាតាមធ្វើសបុកហ្នឹងមកអត់ព័ន្ធមានផងអ៊ីចាមកទោះមកប្រុសឲ្យងាប់បាត់ហើយ
ងាញ់ដូចគ្នាអឺទៀតថាបងមើលបងមើលអត់បងញ៉ាំទេបង